នៅសប្តាហ៍នេះខ្ញុំមានសេចក្តីរីករាយធ្វើអត្ថាធិប្បាយជូនអស់លោកអ្នកនាងជាទីស្តាប់នៅប្រហោមលោកឬរឿងនិទានមួយរបស់ Albert Camus មានចំណងជើងថា L'étranger ចំណងជើងនៃរឿងនិទាននេះដែលមានគេនិយមច្រើននៅប្រទេសកម្ពុជានៅទសវត្សរ៍60បានត្រូវបកប្រែមកជាភាសាខ្មែរខុសៗពីគ្នាខ្លះបកប្រែថាមនុស្សចម្លែកខ្លះថាមនុស្សមិនចោះសំរងនឹងជីវិតនៅប្រទេសបារាំងឯនេះវិញ Jean-Paul Sartre បានប្រៀបធៀប Marc Sol គឺតួអង្គនៃរឿង Étranger នេះទៅនឹងមនុស្សដែលមិនយល់អ្វីទាំងអស់អំពីអ្វីអ្វីដែលអ្នកដទៃធ្វើនៅជុំវិញខ្លួនគេជាពិសេសនៃកាយវិការនិងសកម្មភាពទាំងនោះគឺដូចជាទស្សនីយភាពដែលគេមើលឃើញតាមកញ្ចក់មួយដែលគេឃើញតែកាយវិការនិងសកម្មភាពផ្សេងៗរបស់មនុស្សតែប៉ុណ្ណោះគឺពុំមើលពុំដឹងអំពីអ្វីដែលគេកំពុងធ្វើនោះទេនៅក្នុងន័យនេះគេក៏អាចប្រដូច Marc Sol ទៅនឹងជនបរទេសម្នាក់ដែលរស់នៅក្នុងប្រទេសមួយដែលគេពុំចេះភាសាពុំស្គាល់របៀបរស់នៅពុំស្គាល់រឿងសំខាន់ៗឬមិនសំខាន់នៃប្រទេសនោះដូចនេះដែរតាមការពិតគឺសន្តិភាពសង្គមជាទូទៅតែម្ដងដែល Marc Sol រកយល់នៃអ្វីពុំឃើញ Marc Sol រស់នៅតាមការយល់ឃើញរបស់គេតាមអ្វីដែលគេចង់ធ្វើដោយមិនរវល់នឹងសន្តិភាពដែលសង្គមកំហិតឲ្យធ្វើតាមពេលម្ដាយរបស់ Marc Sol ទទួលអនិច្ចកម្មទៅ Marc Sol ចូលរួមក្នុងពិធីបុណ្យខ្មោចជាមួយគេឯងប៉ុន្តែហាក់បីដូចជាស្ថិតនៅក្នុងសុបិនមួយអញ្ចឹងដែរនៅថ្ងៃបន្ទាប់មក Marc Sol ទៅមុជទឹកពីស៊ីននៅកន្លែងមួយជិតកំពង់ផែហើយបានជួបនឹងនាងម៉ារីកាដូណាអ្នកវាអង់គ្លេសម្នាក់ដែលធ្វើការជាមួយនៅកន្លែងធ្វើការរបស់ Marc Sol ហើយដែល Marc Sol តែងតែចង់សប្បាយជាមួយអ្នកទាំងពីរហៅទឹកពីស៊ីនសើចក្អាកក្អាយជាមួយគ្នាដូចជាគ្មានរឿងអ្វីទាំងអស់នៅពេលហៅទឹកអឿញរួចហើយស្រាប់តែនាងម៉ារីឃើញ Marc Sol មានពាក្យសញ្ញាកាន់ទុកនាងមានការភ្ញាក់ព្រឺតែម្ដងព្រោះ Marc Sol អត់បានប្រាប់នាងសោះអំពីមរណភាពនេះទោះជាយ៉ាងណាក្ដី Marie និង Marc Sol នាំគ្នាដើរលេងមើលកុននិងធ្វើអ្វីផ្សេងៗទៀតធ្វើប្រងើយព្រឹកឡើងពេល Marie ចេញបាត់ទៅ Marc Sol ដែលបានច្បាប់ឈប់6ថ្ងៃដើម្បីធ្វើបុណ្យខ្មោចម្ដាយក៏តាំងកើតក្តីអផ្សុកមិនដឹងធ្វើអ្វីក៏ឈរមើលគេឯងតាមរៀនហើអស់ពេញមួយថ្ងៃរសៀលនៅក្នុងមួយជីវិតរបស់គេនេះ Marc Sol មិនដឹងជាត្រូវធ្វើអ្វីទៀតទេក្រៅពីការងារប្រចាំថ្ងៃរបស់គេនិងទំនាក់ទំនងបន្តិចបន្តួចជាមួយអ្នកជិតខាងពីរនាក់ម្នាក់ឈ្មោះ Sagamano ម្នាក់ទៀតឈ្មោះ Raymond Sagamano ជាឆ្កែគាត់រាល់ថ្ងៃប៉ុន្តែពេលដែលឆ្កែនោះងាប់ទៅក៏តាំងយំសោកបោកខ្លួនគ្មានអ្វីអាចលួងលោមបានឡើយរីឯរ៉ៃម៉ុងវិញបន្ទាប់ពីទាស់តែងនឹងមិត្តស្រីរបស់គេព្រោះតែការប្រច័ណ្ឌក៏រស់នៅដោយគ្មាននាងនោះមិនកើតទៅទៀតThank you.
ថ្ងៃមួយនាងម៉ារីទីរៀបការជាមួយម៉ាក់សូលម៉ាក់សូលឆ្លើយថាយ៉ាងម៉េចក៏បានដែរអ្នកទាំងពីរក៏បានរៀបការប៉ុន្តែម៉ាក់សូលមិនយល់នៃអ្វីទាំងអស់គឺគិតតែធ្វើយ៉ាងណាឲ្យនាងម៉ារីសប្បាយចិត្តប៉ុណ្ណោះបន្ទាប់ពីជាប់ពាក់ព័ន្ធក្នុងរឿងឃាតកម្មជនជាតិអារ៉ាប់ពីរនាក់ព្រោះតែរ៉ៃម៉ុងម៉ាក់សូលត្រូវគេកាត់ទោសប្រហារជីវិតប៉ុន្តែម៉ាក់សូលត្រូវរត់អញ្ញាចោទប្រកាន់ថាជាមនុស្សម្នាក់ដែលមានបញ្ហាជាមួយសង្គមតែម្ដងព្រោះបានប្រមាថច្បាប់ជាមូលដ្ឋានរបស់សង្គមដោយព្រៀងទុកជាមុនតើគេត្រូវយល់រឿងរ៉េតង់ជេនេះរបៀបណាតាមរយៈរឿងមួយដល់សម័យនេះកាមីចង់បង្ហាញថាម៉ាក់សូលឬម៉ាក់សូលេជាមនុស្សស្រូវអានជីវិតជាអ្នករស់នៅសប្បាយក្នុងជីវិតប៉ុន្តែដែលមិនយល់អំពីអ្វីដែលអ្នកនិទានរឿងបានចាត់ទុកថាជាការសន្មតដ៏ឥតខ្លឹមសារមិនសមហេតុផលនៃសន្តាប់ធ្នាប់សង្គមគឺរបៀបមួយដែលគេរកយល់នៃពំបានកាមីជាទស្សនវិទូនិងជាអ្នកនិពន្ធម្នាក់ដែលលើកឡើងអំពីភាពមិនចុះសម្រុងរវាងពិភពលោករវាងសង្គមនិងមនុស្សម្នាក់ម្នាក់ដែលតែងតែចង់យល់ពិភពលោកដែលគេរស់នៅឲ្យបានច្បាស់ព្រោះមនុស្សតែងតែចង់ឲ្យសង្គមឬពិភពលោកយល់អំពីសេចក្តីប៉ងប្រាថ្នានិងអារម្មណ៍របស់គេដែរប៉ុន្តែគួរឲ្យសោកស្ដាយក្រៃលែងព្រោះពិភពលោកដែលជាទំនាក់ទំនងតែមួយគត់របស់មនុស្សបែជាធ្វើប្រងើយកន្តើយទៅវិញគឺហាក់បីដូចជាគ្មានទំនាក់ទំនងអ្វីនឹងគ្នាសោះហើយថែមទាំងបញ្ចេញភាពស្ងាត់ជ្រងំដាក់មនុស្សទៀតផងអាបេកាមីពុំចាត់ទុកខ្លួនថាជាអ្នកលោកិយនិយម existentialiste ទេប៉ុន្តែតួអង្គម៉ាក់សូលក៏ពុំខុសប៉ុន្មានពីអង់ទ័នរុកកតានៅក្នុងឡាណូសេរបស់សាក់ថាដែរដូចយើងបានដឹងរួចមកហើយរុកកតាជាតួអង្គម្នាក់ដែលនៅពេលមួយនោះចាប់ផ្ដើមយល់អំពីភាពហេវហៅរបស់មនុស្សដែលតាមការពិតគ្មានទំនាក់ទំនងអ្វីសោះជាមួយនឹងគំនិតដែលមនុស្សបានច្នៃប្រឌិត